បាទអនុញ្ញាតខ្ញុំបាទសូមបញ្ជាក់បន្ថែមបន្តិចប្រព័ន្ធបកគោលការណ៍បោះនេះគឺមិនមានយើងមិនបោះបកគោលសម្រាប់ទេគឺដោយសារនេះជាបកគោលបោះបដាសនដោយសារការស្នើសុំរបស់ម្ចាស់ផ្ទះលោកសុខបុណ្យគាត់ស្នើសុំថាកុំឲ្យតាន់បោះគាត់សុំរយៈពេល9ថ្ងៃហើយទីតាំងដែលយើងបោះគឺបងទីតាំងនេះបាទគាត់សុំស្នើសុំយើង9ថ្ងៃដើម្បីគាត់ធ្វើផ្លូវមួយខ្សែទៀតដើម្បីគាត់ធ្វើដំណើរអញ្ចឹងគាត់សុំរយៈពេល9ថ្ងៃហើយដូច្នេះយើងដើម្បីឲ្យកំណត់ច្បាស់លាស់យើងក៏សុំបោះបង្គោលនេះដើម្បីបដាសនរង់ចាំ9ថ្ងៃដើម្បីបោះបង្គោលទីតាំងនេះចាស់ស្ដែងបាទពិតប្រាកដ